្នាទៀតហើយមើលវីដេអូថ្មីថ្ងៃនេះហើយខែនេះផ្ទាល់ខ្ញុំមានបំហូរថ្មីទៀតមកបង្ហាញអ្នកទាំងគ្នាគឺស្ងោខ្ចងចាស្ងោខ្ចងជាមួយនឹងកូកាជាមួយនឹងមិនតូចង់ដឹងថាវិធីស្ងោមានរបៀបយ៉ាងណាតោះទស្សនាទាំងអស់គ្នាអណ្ដែងស្លឹកក្រូចសើចទេក្រូចសក្រៃខ្យងចេញម្រេចស្អាតស្ងោខ្ចងរបស់យើងគឺបានឆ្អិនរួចហើយដែរហើយក្លិនវិញគឺជះមកឈ្ងុយមែនតើគួរឲ្យចង់ញ៉ាំបើសិនជាអស់លោកអ្នកគិតថារបៀបនៃចំហុយខ្ចងរបស់នាងខ្ញុំមានប្រយោជន៍ហើយឲ្យគិតថាចង់សាកល្បងធ្វើខ្លួនឯងនៅផ្ទះបានសូមកុំភ្លេចណាទស្សនាវីដេអូរបស់នាងខ្ញុំហើយពេលទស្សនាហើយសូមកុំភ្លេចជួយ Like ជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីពេលក្រោយទៀតបាយបាយ Coca, bên là tất Coca. Nên thì cả đàn. Thì cả đàn. ជាហើយរសជាតិចំហុយខ្សោជាមួយនឹងកូកាមិនតូចរសជាតិប្លែកមួយយ៉ាងគួរឲ្យចង់ញ៉ាំចង់ដឹងអ្នកទាំងអស់គ្នាអាចសាកល្បងបានទេ